បានយកយកគីខ្វល់បំមិនឡាក់ស្ងីស្ងោបាមិន subscribe យកអ៊ំប្រណៃ channel គុបលេស៊ីបូនងាំប៉ាត់យូយកស្ងោបដនគីបប្រសាយកជីងពិនត្រៃកំយកកណេសណលអេឌូកេសិនប៉ូលីស៊ី NEP អរចារអរផោនរេងឡៃអស្ងោប៉ាត់បដនគីបពិនស្ងោបកិសិមជីងអេណាមរបូនគីដៅយកកានីលពិនទេបដូមេនត្រីរងបាក់កាចឡាគុនរ៉ាត់គេសាំងម៉ាអឡរកជីងដនគីបពិនប៉ាវកជីងស្ងោឌៀវពន្ធពន្ធរកម្មយកអេនីពីណាដូបណៃណៃឡារអរហាចារអរពូឡៃទីដៅពេញឡងយកគីកូឡេជហមេក្លាយាបានឈឹមជីងអេពន្ធពន្ធរកម្មយកអេនីពីណាដូមិនតោស្នាំគីគិនធុបកាជីងពិនរងណោយកជីងពូលេអនដរក្រាជូអេតបាសោស្នាំជីងដនកម្មគីជីងតេកាជីងដនកម្មបូនគីប្រូហ្វេសឺបាត់គីតណាត់ពូលេលានីគីតាគីមលទីឌីសស៊ីភ្លីនារីបាត់កានីកានយ៉ាឡាំឆាកជីងដនកម្មបានបេតង្កាឡោងអូកុនរ៉ាត់អូកុនរ៉ាត់អ៊ុលាយធូមកសរការកលៃក្រែនមកីកូឡេជប៉ាផែរប៉ាផែរហបកកាជិឡាបញ្ញាភលីវជាងមុតគំនូកសរការកលាបញ្ញារាប់យ៉ាគីនីគីកូឡេជបានពិនត្រីកម្មយ៉ាកានីពីឡាកាដេហកាលៀងបានបេតង្កាបញ្ញារាប់យ៉ាគីជីងតេលានីគីតាគីអ៊ីនហ្វ្រាស្ត្រក់ឈើបាត់គីវេគវេឌីគីជីងដនកំគីកូឡេជគីឡាពិនប៉ាវបដងដនកំខំបូនគី professors lecturers ជីងតេលានីគីតាគី infrastructure បដៃណាមរកានីងអងបកជីងគលីកំមីបកីប្រសាបានពេញត្រីកំយ៉ាកេនីពីនរៃកាដេតាំងបកីឈឹមជីងអេខំតំហបាយដេបាត់កំងតង្កាអ៊ូឡងអ៊ូកុនរ៉ាត់អ៊ូឡកូបូរបកីដនស៊ីបូនគី college បាត់គី start ហកពូលីពុទីលានីគីតាគី academicians គីបាឡាអាយកជីងយ៉ារ៉ោយ៉ាកេនីពីដកបអងបកានីកញ្ញារ៉ាប់ស៊ីសាបានកន្ទាវយ៉ាកពូលីពុទីហបកកជិឡាបានហកជោកពរកាន់ពេញក្រែយ៉ាគីសំឡាណកបន្តាកលឆៃហងាស៊ីមេតងាស់ងោស្ខេមមញ្ញាឆកម័តបានពេញត្រីកម្មយ៉ាកអេនីពីវ៉ាឡាគិនដនស៊ីបូនគីជីងអេហិនរីកសរការកានីត្រីឡាំងបាត់គីកូឡេជបានពេញអ៊ុនឡងយ៉ាកានីហោអោចញឹមឡាបានពេញបេចលុតយកគីជីងអេស៊ីសិនឡេហិនរីហាឌីនហាបូតងងិតស្ខេមបកជិឡាកាន់សាច់ចប់ហបាយដេបកជីងពេញត្រីកម្មយ៉ាកអេនីពីអ៊ូឡង